ភិបាលរងខេត្តតាកែវចែកភេសជ្ជៈលើកទឹកចិត្តដល់កងកម្លាំងដែលឈរជើងតាមគោលដៅក្នុងការទប់ស្កាត់ជំងឺកូវីដ -19 ខេត្តតាកែវកាលពីថ្ងៃអង្គារ700ខែចែកឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី14ខែមេសាឆ្នាំ2020លោកខណ្ឌសុខាអភិបាលរងខេត្តតាកែវតំណាងដល់ខ្ពង់ខ្ពស់អាយឧត្តមអ៊ុចភាអភិបាលនៃគណៈអភិបាលខេត្តតាកែវបានអញ្ជើញចែកភេសជ្ជៈដល់កងកម្លាំងដែលឈរជើងទាំង10នៅក្នុងស្រុកចំនួន5នៃខេត្តតាកែវដែលជាស្រុកជាប់ព្រំប្រទល់ខេត្តដើម្បីទប់ស្កាត់មនុស្សដែលឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយលោកអភិបាលរងខេត្តបានឲ្យដឹងថាគោលដៅនីមួយៗក្នុងស្រុកចំនួន5នោះគឺរួមទាំង10គោលដៅមានស្រុកបាទីចំនួន2គោលដៅស្រុកត្រាំកក់ចំនួន3គោលដៅស្រុកត្រាំងមាន1គោលដៅស្រុកគិរីវង្សមាន2គោលដៅស្រុកព្រៃកប្បាសមាន2គោលដៅហើយភេសជ្ជៈនេះបានទទួលក្នុង1គោលដៅ1គោលដៅគឺ15កេសសម្រាប់លើកទឹកចិត្តជូនដល់កងកម្លាំងដែលខំប្រឹងប្រែងធ្វើការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 នារដូវកាលចូលឆ្នាំថ្មីនេះលោកអភិបាលរងខេត្តបានបន្តទៀតថាពិសេសគឺអនុវត្តតាមបទបញ្ជារបស់ប្រមុខរាជរដ្ឋាភិបាលមិនឲ្យមានការចល័តឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាកម្មករកម្មការិនីហើយជាការអនុវត្តបទបញ្ជារបស់រាជរដ្ឋាភិបាលនេះដែរគឺដើម្បីប្រយុទ្ធប្រឆាំងបង្ការទប់ស្កាត់នៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 ដែលជាជំងឺសកល។